ប្អូនដែលចូលចិត្តម្ហូបដែលមានរសជាតិឆ្ងាញ់ហើយប្លែកថែមទាំងចម្លែកភ្នែកផងនោះគឺមានតែប្រទេសឥណ្ឌាមួយទេគឺពួកគេពិតជាអាចធ្វើបានសូមបងប្អូនមើលដូចជានៅវីដេអូនេះគឺពួកគេយកចានបង្គន់មកតុបតែងធ្វើដាក់សម្លហើយនឹងចានបង្ហូរនំគឺគេយកមកដាក់បាយបែបនេះសម្រាប់ឲ្យបងប្អូនមកទទួលទានអាហាររបស់គេដ៏មានរសជាតិឆ្ងាញ់ផងដែរបាទហើយបរិមអ្នកនេះកំពុងតែដួសម្ហូបដ៏មានរសជាតិឆ្ងាញ់ព្រមលាយទាំងញើសទាំងឲ្យគេផងដែរហើយបរិមអ្នកនេះគឺគាត់កំពុងតែសម្អាតចានគឺថាចានរបស់គាត់គឺលាងបានស្អាតរបស់ពួកគាត់បាទកុំភ្លេចបាទបងប្អូនប្រទេសឥណ្ឌាគឺមានម្ហូបរសជាតិឆ្ងាញ់ឆ្ងាញ់ហើយនិងរសជាតិប្លែកចម្លែកផងដែរបាទហើយបរិសម្នាក់ទៀតបងប្អូនមកទស្សនានេះគឺជាបរិសម្នាក់ទៀតគឺគាត់កំពុងតែលាយម្ហូបឬក៏នំដែលមានរសជាតិឆ្ងាញ់បំផុតនៅប្រទេសឥណ្ឌាបងប្អូនមើលគឺរបៀបរបបរបស់គាត់ថាមានលាយទាំងញើសលាយទាំង